មកស្គាល់បុគ្គលល្បីពីររូបដែលជាអ្នករុញច្រានលោកស្រីអំពតទេវីឲ្យល្បីខ្ទួខ្ទារបើទោះជាចាត់ឆ្ងាយពីស្រុកកំណើតអរិយៈពេលជាច្រើនឆ្នាំហើយក្តីប៉ុន្តែគេឈ្មោះនិងភាពល្បីល្បាញរបស់កម្ពុជាតារាសម្ដែងខ្សែភាពយន្តនៅទស្សវត្សកៅសិបគឺអ្នកនាងអំពតទេវីនៅតែស្ថិតនៅក្នុងក្រៅអាចបេះដូងរបស់អ្នកគ្រប់គ្រងជានិច្ចហើយពេលនេះអ្នកនាងអំពតទេវីមិនស្ថិតនៅក្នុងប្រទេសកម្ពុជាទេប៉ុន្តែស្នាដៃក្ន
2016 កន្លងមកដោយមានដូចជារឿងកុនរបស់ផលិតកម្មថោនគឺរឿងទឹកចិត្តអ្នកម្តាយសម័យថ្មីរឿងភាគរបស់ទូរទស្សន៍ CTN គឺរឿងឆាន់ទានិងរឿងម្ចាស់ក្រៅដំរីជាដើមគួររំលឹកផងដែរថាអ្នកនាងអំពតទីវីបានប្រឡូកក្នុងវិស័យខ្សែភាពយន្តនិងក្លាយជាតារាសម្ដែងតាំងពីឆ្នាំ 1968រហូតដល់ឆ្នាំ2001ទើបអ្នកនាងបានបញ្ចប់អាជីពដែលនាំឲ្យខ្លួនល្បីឈ្មោះនិងបានចេញទៅរស់នៅឯសហរដ្ឋអាមេរិកដល់ពេលបច្ចុប្បន្នជាការពិតបើទោះជាបានចូលរួមសម្ដែងខ្សែភាពយន្តជាច្រើនមានការដឹកនាំពីអ្នកដឹកនាំល្បីៗជាច្រើនរូបក៏ពិតមែនប៉ុន្តែក៏មានមហាជនតិចណាស់បានដឹងថាខ្សែភាពយន្តណានិងអ្នកដឹកនាំរូបណាដែលរុញច្រានឲ្យអ្នកនាងមានឈ្មោះល្បីល្បាញ តាំងពីទស្សវត្សកៅសិបមកនោះថ្មីៗនេះដែរអ្នកនាងអំពតទីវីក៏បានទំលាយយ៉ាងច្បាស់ហើយដែរពីបុគ្គលដំបូងដែលរុញច្រានអ្នកនាងឲ្យមានកេរ្តិ៍ឈ្មោះតាំងពីដើមមកនោះគឺមានដូចជាលោកហ៊ុយពុតនិងលោកម៉ៅអាយុតតែជារឿងគួរឲ្យសោកស្ដាយណាស់ដោយលោកទាំងពីរបានលាចាកលោកហើយក្នុងឆ្នាំ2026នេះចំពោះលោកហ៊ុយពុតដែលជាអ្នកដឹកនាំល្បីឈ្មោះ គឺជាបុគ្គលដំបូងបង្អស់ដែលបានធ្វើឲ្យអ្នកនាងអំពតទីវីមានកេរ្តិ៍ឈ្មោះល្បីល្បាញកាលពីអ្នកនាងមានអាយុ 18 ឆ្នាំពោលគឺក្នុងឆ្នាំ1988ហើយខ្សែភាពយន្តដឹកនាំសម្ដែងដោយលោកហ៊ុយពុតនិងសម្ដែងដោយអ្នកនាងអំពតទីវីទទួលបានឈ្មោះល្បីគឺរឿងស្នេហ៍រហែកជ្រែកវិញ្ញាណចំណែកឯលោកម៉ៅអាយុតដែលជាអ្នកដឹកនាំល្បីឈ្មោះក៏ជាបុគ្គលដំបូងដែលធ្វើឲ្យអ្នកនាងអំពតទីវីដឹងគុណមិនភ្លេច និងធ្វើឲ្យអ្នកនាងមានកេរ្តិ៍ឈ្មោះដល់សព្វថ្ងៃខ្សែភាពយន្តដែលលោកម៉ៅអាយុតបានដឹកនាំសម្ដែងនិងសម្ដែងដោយអ្នកនាងអំពតទីវីកាលពីកំឡុងឆ្នាំ1960គឺរឿងឆ្អឹងអណ្ដែតបុគ្គលទាំងពីររូបនេះហើយដែលបានរុញច្រានអ្នកនាងអំពតទីវី ឲ្យមានកេរ្តិ៍ឈ្មោះល្បីខ្ទួខ្ទារហូតមកដល់សព្វថ្ងៃទោះបីជាអ្នកនាងមិនបានរស់នៅក្នុងស្រុកក៏ដោយប៉ុន្តែកេរ្តិ៍ឈ្មោះរបស់អ្នកនាងនិងភាពល្បីល្បាញស្ថិតនៅក្នុងឌួងចិត្តអ្នកគាំទ្រជានិច្ចដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរូកណ្ដឹង